Alhamdulillahi Rabbil Alamin Wassalatu wassalamu ala asyrafil anbiya wa mursalin Nabiina Muhammad wa ala alihi wa sahbihi ajma'in amma ba' Assalamualaikum warahmatullahi wabarakatuh A'udhu billahi minas syaitanir rajim Wa iya raw kisfan minas sama' saqita yaqulu sahirun markum Fadharhum hatta yulaqu yawmahum alladhi fihi yus'akun ครั้งยุบนี้อินชาอัลลอฮ์ยังประตอบรรจับสุรตูร์ปีอายตีสายสิบบุญอัลลอฮ์สุภานตะลาบานมีบรรทุลธาวะอียะเราคิสฟัมมินัสสมะซาคิตายะกูลูสหาบุมรคุมมินิธาประสันบาบรรลานะมุสริกินตึงลายก่อนเมื่อคืนในคลาในเมฆบะทะละเจ้ามอกดาจีอาซาบตะเลือบุเกนุពួកគេនឹងនិយាយថានោះគ្មានអ្វីចម្លែកទេវាគឺជាពពកដែលកោលើគ្នាប៉ុណ្ណោះនៅក្នុងអាយ៉ានេះអល់ឡោះសុបានតាឡាចង់បញ្ជាក់ពីស្ថានភាពរបស់អ្នកដែលប្រឆាំងនឹងអល់ឡោះសុបានតាឡាអ្នកដែលគ្មានអ៊ីម៉ាននឹងអល់ឡោះសុបានតាឡាទោះជាផុសតាំងច្បាស់យ៉ាងណាក៏ពួកគាត់នៅតែរកលេសដើម្បីកិច្ចចិញ្ញអំពីការអ៊ីម៉ានទៅចំពោះអល់ឡោះសុបហានតាឡាបើទោះជាអល់ឡោះសម្រាប់ទម្លាក់អាដាបលើពួកគាត់នៅក្នុងអាយ៉ានេះអល់ឡោះប្រាប់ថាពួកគាត់នៅតែរកលេសផ្សេងដើម្បីនិយាយដោយចាត់ទុកថាវាមិនមែនជាអាដាបមកពីអល់ឡោះសុបហានតាឡាសិនបើអល់ឡោះសម្រាប់ទម្លាក់អាដាបពីលើមេឃមកលើពួកគាត់ហើយក្រោយមកពួកគាត់មើលឃើញច្បាស់ក៏ពួកគាត់នៅតែយកលេសដោះសារថាវាមិនមែនជាអាសាមកពីអល់ឡោះសុបហានតាឡានោះទេវាជាបាតុភូតធម្មតាជារឿងរ៉ាវធម្មតាដែលកើតឡើងដោយស្ថានភាពបច្ចុប្បន្ននេះឃើញថាអល់ឡោះសុបហានតាឡាបានឲ្យយើងមើលឃើញពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុបហានតាឡាអាសាបដល់អល់ឡោះបញ្ចុះមកតាមរយៈបាតុភូតធម្មជាតិខ្យល់ព្យុះពេលខ្លះភ្លៀងខ្លាំងដែលបង្កជាជំនន់ពេលខ្លះបន្ទុះភ្នំភ្លើងវាខ្លះសង្គ្រាមដែលកើតឡើងដែលមានការកាប់សម្លាប់គ្នាហើយនឹងបញ្ហាផ្សេងៗទៀតជាច្រើនដែលកើតឡើងមនុស្សគាត់អត់ពិចារណាទៅលើបញ្ហាទាំងអស់នោះទេគាត់គិតថាវាជារឿងធម្មតាដែលកើតឡើងនៅក្នុងទុនយាបែបនោះប៉ុន្តែការពិតគឺជាអាសាមកពីអល់ឡោះសុបហានតាឡាដែលអល់ឡោះសុបហានតាឡាឲ្យយើងគិតឲ្យយើងពិចារណាថាប្រការទាំងអស់នោះបើសិនមកអល់ឡោះសុបហានតាឡាចង់ដាក់លើនរណាម្នាក់គឺគ្មាននរណាម្នាក់អាចកិច្ចរួចនោះទេបើសិនមកអល់ឡោះសុបហានតាឡាចង់ដាក់លើបុគ្គលណាម្នាក់គឺគាត់នឹងមិនអាចកិច្ចរួចនោះទេដូចនៅក្នុងអាយ៉ាផ្សេងអល់ឡោះសុបហានតាឡាបានបញ្ជាក់ពីស្ថានភាពអ្នកដែលកាហ្វេអ្នកដែលប្រឆាំងអល់ឡោះបានមានបន្ទូលថា ولو فتحنا عليهم بابا من السماء فظلوا فيه يعرجون មានន័យថាបើសិនមកយើងបើកទ្វារមួយទៅលើមេឃឲ្យពួកគាត់មានលទ្ធភាពនៅក្នុងការឡើងទៅលើមេឃឃើញអ្វីៗសម្បាប់យ៉ាងនៅលើមេឃលកាលូអិនណាម៉ាសុគីរ៉ាត់អបសារូណាបលណះនុកោមុមស្ហូរូនពួកគាត់នឹងនិយាយថាការពិតគេបានស្ពិនភ្នែកពួកយើងហើយពួកយើងត្រូវគេដាក់មន្តអាគមមានន័យថាបើទោះជាពួកគាត់ត្រូវបានអល់ឡោះសុបហានុតាឡាបើកជាមេឃឲ្យឡើងទៅលើមេឃឃើញមកលោកផ្សេងផ្សេងឃើញភាពល្អប្រសើរនឹងប្រការផ្សេងផ្សេងនៅលើមេឃក៏អ្នកកាហ្វេទាំងឡាយក៏គាត់មិនជឿជាមួយអល់ឡោះដែរពួកគាត់និយាយថាពួកគាត់ត្រូវមន្តអាគមទេដែលមើលឃើញប្រការទាំងអស់នោះចឹងនេះជាស្ថានភាពរបស់អ្នកដែលកាហ្វេដែលយើងឃើញថាពេលខ្លះអល់ឡោះសុបហានតាឡាទម្លាក់អាដាបលើគាត់ឲ្យគាត់ឈឺពេលខ្លះឬក៏ពេលខ្លះឲ្យគាត់មានបញ្ហាផ្សេងផ្សេងនៅក្នុងគ្រួសារប៉ុន្តែគាត់អត់គិតអត់ពិចារណាថានោះជាមេរៀនមួយពីអល់ឡោះសុបហានជាការរំលឹកមួយពីអល់ឡោះសុបហានលើគាត់គាត់ថាអត់ទេវាជារឿងធម្មតាដែលមនុស្សកើតមាននៅជំងឺហើយគាត់ថាជាធម្មតាដែលការរស់ស៊ីរបស់គាត់ខាត់បងឬពេលខ្លះគាត់មានគ្រោះថ្នាក់ផ្សេងផ្សេងគាត់ថាវាជារឿងធម្មតាថ្ងៃក្រោយគាត់កែពីទៅលែងមានបញ្ហាទាំងអស់នោះទៀតហើយប៉ុន្តែការពិតគឺមិនដូចអ្វីដែលគាត់គិតទេនោះជាការក្រើនរំលឹកពីអល់ឡោះសុបហានសម្រាប់គាត់ប៉ុន្តែគាត់នៅតែមិនដឹងខ្លួនគាត់នៅតែមិនដឹងខ្លួនពីអ្វីដែលកើតឡើងទៅលើខ្លួនរបស់គាត់
នេះជាស្ថានភាពរបស់អ្នកដែលកាហ្វេស្ថានភាពរបស់អ្នកដែលប្រឆាំងដែលជាធម្មតាគឺគាត់រកលេសដើម្បីបរិស័ទអាឡោះសុបានតាឡារកលេសដើម្បីគេចេញអំពីការអ៊ីម៉ានទៅចំពោះអាឡោះសុបានហូតាឡាអល់ឡោះបានមានបន្ទូលថាហ្វាដរហ៊ុមហត្តាយូឡាគូយោមហ៊ុមលាឌីហ្វីហ៊ីយុសអាគូនមានថាអរសូលរបស់អាឡោះទុកអ្នកទាំងនោះស្ថិតនៅក្នុងការបំពានរបស់គាត់ទៅពួកគាត់ថានៅក្នុងភាពជាអ្នកកាហ្វេរបស់ពួកគាត់សិនចុះរហូតដល់ពួកគាត់ជួបថ្ងៃដែលត្រូវអាសាបគឺនៅថ្ងៃគីយ៉ាម៉ាត់ដែលពួកគាត់នឹងត្រូវអន្តរាយនៅក្នុងអាសាបរបស់អាឡោះស្មានទៅលើមានថាកុំពិបាកចិត្តទុកឲ្យអ្នកបំពានទាំងអស់នោះស្ថិតនៅក្នុងស្ថានភាពរបស់គាត់សិនចុះមិនយូរប៉ុន្មានទេពួកគាត់នឹងត្រូវជួបអាសាបពិតប្រាកដមកពីអាឡោះស្មានទៅលើគឺអាសាបនៅថ្ងៃគីយ៉ាម៉ាត់ដែលពួកគាត់មិនអាចកែប្រែស្ថានភាពអ្វីបានيوم لا يغني عنهم كيدهم شيئا ولا هم ينصرون نتكاي قيامات នោះល្បិចកលរបស់ពួកគេមិនអាចផ្ដល់ផលប្រយោជន៍សូម្បីតែបន្តិចដល់ពួកគេហើយពួកគេក៏គ្មាននរណាម្នាក់អាចជួយបានដែរមានន័យថានៅពេលថ្ងៃកៀមាត់មកដល់ពួកគាត់ចង់កែប្រែស្ថានភាពចង់ទៅវត្តចង់សុំអភ័យទោសពីអល់ឡោះសុបានតាឡាចង់កែខ្លួនក៏គ្មានប្រយោជន៍ដែរហើយល្បិចកលដែលពួកគាត់រៀបចំនៅក្នុងឌុនយាក៏មិនអាចជួយអ្វីដល់ពួកគាត់បានសូម្បីតែបន្តិចវិញនៅលាឌីណ ظلموا عذابا دون ذلك ولكن اكثرهم لا يعلمون អល់ឡោះបានជាប្រាប់ថាពិតប្រាកដណាស់បណ្ដាអ្នកទាំងឡាយដែល ظلم តាមរយៈទង្វើកាហ្វេរតាមរយៈទង្វើសេរិចតាមរយៈបាបកម្មផ្សេងៗគាត់នឹងត្រូវទទួលអាដាបមុនអាដាបអាខិរ៉ាត់នៅក្នុងឌុនយាមានន័យថាអ្នកខ្លះទទួលអាដាបនៅក្នុងឌុនយាហើយមានអ្នកខ្លះទទួលអាដាបពីអល់ឡោះសុបានតានៅក្នុងកូបូតولكن اكثرهم لا يعلمون ប៉ុន្តែពួកគាត់ភាគច្រើនគឺមិនដឹងនោះទេអញ្ចឹងបច្ចុប្បន្នយើងឃើញថាមានអ្នកខ្លះកំពុងតែទទួលអាសាបនៅក្នុងកុវររបស់ពួកគាត់ប៉ុន្តែយើងរស់នៅក្បែរកុវរយើងអត់មើលឃើញយើងអត់ដឹងពីស្ថានភាពរបស់គាត់នោះទេខណៈពេលដែលមានអ្នកខ្លះកំពុងតែត្រូវអាសាបពីអល់ឡោះសុបានហូតអល់អល់ឡោះបានមានបន្ទូលទៀតថា فاصبر لحكم ربك فإنك بأعيننا وسبح بحمد ربك حين تقوم មានន័យថាជាអ្នកអត់ធ្មត់អរសូររបស់អល់ឡោះចំពោះអ្វីដែលអល់ឡោះសម្រេចពិតប្រាកដណាស់អ្នកនៅជីវមុខភ្នែកអល់ឡោះសុបានតាឡានៅជីវមុខអល់ឡោះសុបានតាឡាអល់ឡោះមើលឃើញអល់ឡោះដឹងអល់ឡោះឮបសាប៊ីហ៍បិហាំឌីរ៉ប់ប៊ីកាហ៊ីណាតាគុំហើយជាអ្នកតស្បេះកោសសាចំពោះអល់ឡោះសុបហានតាឡាជាម្ចាស់របស់អ្នកនៅពេលអ្នកក្រោកពីគេងមានន័យថាគុំខ្វល់នឹងអ្វីដែលអ្នកកាហ្វេក៏និយាយគំពិបាកចិត្តនឹងអ្វីដែលអ្នកធ្វើសេរិចទាំងឡាយគាត់និយាយគំពិបាកចិត្តនឹងអ្វីដែលអ្នកដឹកគឿននៅវត្តបញ្ជារបស់អល់ឡោះសុបហានតាឡាគាត់ពេបជ្រីទៅអត់ធ្មត់ជាមួយអ្វីដែលអល់ឡោះសុបហានតាឡាបានសម្រេចហើយអ្វីដែលអល់ឡោះសុបហានតាឡាបានសម្រេចគឺវានឹងកើតឡើងហើយអ្នកកំពុងតែនៅជាមួយមុខអល់ឡោះសុបហានតាឡាអល់ឡោះមើលឃើញយ៉ាងច្បាស់ពីអ្វីដែលកើតឡើងហើយចូលបន្តទស្សបេះប្រតិបត្តិសាឡាតកោសសាទៅជាមួយអល់ឡោះជាម្ចាស់របស់អ្នកនៅពេលដែលអ្នកក្រោកពីគេងវមីនលៃលីហ្វសបិហ៍វ៉ាអ៊ីដបារនូជុំហើយចំណែកនៅពេលយប់វិញជួនអ្នកតស្បេះប្រតិបត្តិសាឡាតធ្វើអ៊ីបដាទៅជាមួយអល់ឡោះសុផានូវតាឡាហើយនឹងប្រតិបត្តិសាឡាតនៅពេលដែលផ្កាយទាំងឡាយវិលត្រឡប់ទៅវិញមានន័យថានៅពេលសុបុះពេលដែលផ្កាយបាត់បង់ពន្លឺរបស់វាដោយសារពលលើនៅពេលថ្ងៃបានបើមកដល់មានន័យថាយើងរស់នៅក្នុងទុនយាដើម្បីអល់ឡោះសុបហានូតាឡាទោះជាអ្នកកាហ្វេទាំងឡាយគាត់និយាយពាក្យសម្ដីមិនល្អទោះជាគាត់មាក់ងាយទោះជាគាត់ពេបជ្រាយទោះជាគាត់សាងទង្វើអាក្រក់ផ្សេងផ្សេងគុំខ្វល់នឹងពាក្យសម្ដីរបស់គាត់បន្តធ្វើអាម៉ាលិបាដាទៅចំពោះអល់ឡោះសុបហានូតាឡានៅថ្ងៃដែលជួបនឹងអល់ឡោះសុបហានូតាឡាអ្នកនឹងទទួលជោគជ័យចំណែកក្នុងអាយាត់ខាងដើមទី1អល់ឡោះសុបហានូតាឡាបានចេះប្រាប់ថាការបំពេញជាមូលហេតុនៃភាពវង្វេងយើងឃើញថាការបំពានការមិនស្ដាប់នៅដំបូងមានជាមូលហេតុនៃភាពវង្វេងទាំងឡាយហើយការជជែកដេញដោលដោយប្រើខួរក្បាលដោយបោះបង់ចោលផ្អតាងត្រឹមត្រូវពីអល់ឡោះសុបហានតាឡាក៏ជាមូលហេតុមួយនាំឲ្យមានភាពវង្វេងដែរយើងឃើញថាខួរក្បាលអល់ឡោះសុបហានតាឡាឲ្យវាមានភាពជាវ័យនៅក្នុងកម្រិតមួយជាលក្ខចំណេះដឹងរបស់វាគឺស្ថិតនៅក្នុងដែនកំណត់មួយជាលក្ខអ្វីដែលអល់ឡោះសុបហានតាឡាចង់ឲ្យវាដឹងនៅក្នុងកម្រិតនោះគឺវាអាចដឹងប៉ុន្តែចំណេះដឹងតទៅនឹងអល់ឡោះសុបហានតាឡាតទៅនឹងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានតាឡាគ
ខួរក្បាលមិនអាចនឹកឃើញទេប្រសិនបើគ្មានវ៉ាហីពីអាឡាហ៍ស្បហានតាឡានោះចឹងខួរក្បាលគឺត្រូវតាមវ៉ាហីដាក់ខួរក្បាលនៅក្រោមវ៉ាហីដែលមានមកពីអាឡាហ៍ស្បហានអូតាឡាហើយនៅក្នុងអាយ៉ាត់ដែលយើងបានសិក្សានេះដែរក៏បញ្ជាក់ពីអាដាបគូបូរគឺមានយ៉ាងពិតប្រាកដមានថាអាឡាហ៍ស្បហានតាឡាបានបញ្ជាក់ប្រាប់ថាអ្នកដែលវ៉ាលឹមអ្នកដែលកាហ្វេទាំងឡាយអ្នកធ្វើសិរិចទាំងឡាយពួកគាត់ត្រូវទទួលអាដាបមុនអាដាបអាខិរ៉ាត់នៅក្នុងនោះការបកស្រាយរបស់អ៊ុលម៉ាតាហ្វស៊ីរមួយចំនួនបានបញ្ជាក់ប្រាប់ថាវាគឺជាអាដាបគូបូរវាគឺជាអាដាបគូបូរចំណេះជាអត្ថន័យសង្ខេបមួយចំនួននៃសូរ៉ាអត់ទូហើយវាជាអាយ៉ាត់ចុងក្រោយនៃសូរ៉ាអត់ទូដល់ឡាបានមានបន្ទូលថាវ៉ាមីនលៃហ្វសបិះវ៉ាអ៊ីដបារនយូមតែយើងសម្រាប់ទៅសិនចុះរងចាំសាឡាតអិនសាឡាហ៍នៅក្នុងសប្តាហ៍ក្រោយយើងនឹងបន្តសូរ៉ាថ្មីទៀតសុបហានកឡោវ៉ាបិហ៦ឌីកអ៊ូស្ស្រាឡាអ៊ីឡាហ៊ីឡាអ៊ន្តអស្តាហ្វីរូកាវ៉ាអ៊ូទូប៊ីឡៃ